បងអានសម្បត្តិនេះអូនបានចង់មរណភាពរួចបាត់ទៅហើយបងសំឡាញ់ចិត្តអូនអើយអត់តន្ទឹងចាប់មើលផ្លូវបងពីមួយថ្ងៃទៅមួយថ្ងៃមុនស្លាប់សុំបីតែជួបមុខបងបន្តិចក៏អូនអស់ចិត្តដែរតែឥឡូវយូរថ្ងៃណាស់ទៅហើយមកតំណឹងបងសូនឆឹងតែម្ដងរកគេដល់ក៏ធ្វើឲ្យអូនឈឺចាប់ចាប់ពេញរាងកាយមិនបានសាកស្រានសោះហេតុនេះអូនខំព្យាយាមត្រដរសរសេរម្ដងបន្តិចម្ដងបន្តិចតែងជាសមុទ្រនេះទុកជាសេចក្តីលារបស់អូនបងអើយអូនលាហើយធ្វើម្ដេចជាតិនេះមានកម្មឈ្នានេះមិនអាចអូននឹងបងបានជួបគ្នាសូមបងកុំកាត់ទុកនឹងអូនធ្វើអីម្យ៉ាងទៀតបើបងស្រឡាញ់អូនដោយស្មោះត្រង់សូមបងធ្វើតាមបណ្ដាំអូនកុំឲ្យខានអីសោះសូមបងសម្លឹងមើលនារីណាមួយតែអាចនាំសេចក្តីសែនសានជូនបងបានសូមបងតណ្ដឹងយកធ្វើជាភរិយាចាស់សូមបងកុំទុកសោកធ្វើអីធ្វើម្ដេចវាសនារបស់មនុស្សតែងតែប្រកបដោយសេចក្តីមិនទៀងអូនសូមលាបងហើយពាក្យធីវីរបស់បងចាស់បងដែលខ្ញុំរស្មីច័ន្ទមានពាក្យពេចន៍ក្នុងនេះខុសឆ្គងត្រង់ណាសូមមេត្តាអធិស្ឋានអភ័យទោសដល់នាងខ្ញុំផងសូមអរគុណ។